calle. My God. Wait, see, but. បាទសួស្តីមិត្តអរគ្នាស្វាគមន៍យុថ្មីមកកាន់ឆានែលថ្មីខ្ញុំបានពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងគោលការណ៍មួយចំនួនក៏ដូចជា basic